ច្រើនតតយើងដឹងវិញ្ញាសាច្រើនវិញ្ញាសាអ្វីដែលយើងដឹងជំនួនរបៀបដូចជាចាប់ឃ្លីដូចជាសំចំនួនឥឡូវខ្ញុំឲ្យស្គាល់ក្របរំលាក់គេប្រើប្រាស់ណាប្រើប្រាស់ក្របរំលាក់ឲ្យដឹងចំនួនរបៀបឥឡូវក្របរំលាក់យើងដឹងហើយក្របរំលាក់ក្របរំលាក់នេះគឺគេបោះយ៉ាងម៉េចក្របរំលាក់នេះគេបោះ2ដងបើគេបោះ2ដងបើគេបោះ2ដងតើមានប្រមាណរបៀបអើយើងដឹងហ่ะបើសិនតែគេបោះម្ដងវាអាចចេញអីចេញ1អាចចេញ2អាចចេញ3អាចចេញ4អាចចេញ5អាច6អញ្ចឹងបើបោះមកក្របវាអាចចេញ6របៀបចុះបើបោះ2ដងវាចេញប្រមាណរបៀបបោះ2ដងបោះលើកទី1ណែអមបោះលើកទី1វាចេញ1អាចចេញ2ចេញ3ចេញ4ចេញ5ចេញ6ចុះលើកទី1អមបើលើកទី1វាបោះចេញ1តើលើកទី2ចេញអីអញ្ចឹងដើម្បីចោលដឹងវាចេញអីខ្ញុំមើលតារាងខ្ញុំមើលតារាងឃើញទេតារាងនេះតារាងនេះជាលទ្ធផលដែលគេបោះណែទី1អ្ហ៎បើបោះលើកទី1វាអាចចេញ1អាច2អាច3អាច4 5 6លើកទី2អបមានលើកទី1គេវាចេញ1ចុះលើកទី2វាចេញ1ទៀតបើវាចេញ1ទៀតបោះ2ដងអានេះគេរំលឹកឡើងវិញម្ដងទៀតកាលណាបោះម្ដងវាចេញតែ1 2 3 4 5 6ធៀបវាតូលឯង1 2 3 4 5 6កាលណាបោះ2ដងវាត្រូវគូវាយលេខគូវាយគឺ11 12 13 14 15 16គឺគូវាយខ្ញុំបញ្ជាក់ឡើងវិញម្ដងទៀតគណៈបោះមួយលើកវាជាតូលមានតែមកខ្ទង់ទេគណៈបោះ2ដងវាអាច11 11ចង់សម្ដៅថាទី1ហ្នឹងមិន11ទេសំទោស11ណាខ្ញុំសេអញ្ចឹងដោយសារតែវាពិបាកណា11មួយមួយលើកទី1ចេញ1លើកទី2ចេញ1អានេះ1 2មិនមែន12ឯងសំទោសគឺវា1ខ្ញុំដាក់ចុចចឹងណាចុចចុចលើកទី1ចេញ1លើកទី2ចេញ2 1 2 1 3ចឹងអញ្ចឹងចំនួននេះចំនួននេះរាប់ទៅវាឡើងប្រហែលវាឡើងដល់វាឡើងដល់1 2 3 4 5 6ចឹងឃើញបាននេះ6 6 6 6 6វាឡើង36របៀបឃើញណារបៀបដែលយើងធ្វើនោះគឺ30វងទៅគឺ30នេះក្នុងនោះ30 36របៀប36របៀបអានេះបើនិយាយមែនទេណា36របៀបបើគេបោះ2ដងតាមតារាងនេះ36របៀបបើសិនជាយើងគិតតាមផលគុណធៀបវិញផលគុណធៀបយើងដឹងណាវាមានប្រមាណណានេះមាន6បោះ2ដងបោះ2ដងនេះ n ស្មើនឹង6 2ដង p ស្មើនឹង2អញ្ចឹង6ស្វ័យគុណ2ស្មើនឹង36របៀបដោយតែយើងពណ៌នាអញ្ចឹង
ចឹងពិធីនេះមិនមែនប្រើចម្លាស់ហើយក៏មិនមែនប្រើបន្សំគឺប្រើផលគុណធៀបយើងប្រើអីរូបមន្តនេះគឺយើងប្រើផលគុណធៀបហៅថាប្រើអីផលប្រើអីផលផលគុណធៀបយើងប្រើផលគុណធៀបយើងប្រើផលគុណធៀបផលគុណធៀបគឺរូបមន្តនេះគឺអិនស្វ័យគុណអីអិនស្វ័យគុណពេអិនស្វ័យគុណពេយើងប្រើអិនស្វ័យគុណពេក៏ឃើញដែររូបមន្តហ្នឹងគឺយើងប្រើអិនស្វ័យគុណពេនេះតែម្ដងដើម្បីគារណីចំនួនរបៀបនៃក្របរលាក់របស់ពីរដងក្របរលាក់យើងមានបានមានពីលេខ1ដល់លេខ6របស់ពីរដងអិនស្វ័យគុណពេចុះបើគេបោះ3ដងបោះ3ដងគឺវាអាចមានន័យថាលេខ1លេខ2លេខ3លេខ4លេខ5លេខ6បោះ3ដងលេខ1អាចចេញ3ដងអាចចេញម្ដងក៏បានចេញ3ដងក៏បានចេញ2ដងក៏បានអញ្ចឹងវានៅតែ6ដដែលណា6គាត់ថា3បោះ3ដងវា6ស្វ័យគុណ3គឺ218របៀបបើខ្ញុំមិនអាចសេកន្លែងនេះបាននេះសេច្រើនមានកន្លែងសេទេយើងនឹងបោះ3ដងវាយ៉ាងម៉េចវា6ស្វ័យគុណ3វា218របៀបបបោះ4ដង6ស្វ័យគុណ4បានន័យថាអាចចេញ1អាចចេញ4ដង1អាចចេញ3ដងអញ្ចឹងចំនួនរបៀបគឺអញ្ចឹងឥឡូវគេថាចេះគេថាគេបោះម្ដង2គ្រាប់មិញគេបោះមួយគ្រាប់ហ្នឹងបោះ2ដងឥឡូវគេបោះម្ដង2គ្រាប់តើវាខុសគ្នាមិនបោះម្ដង2គ្រាប់គឺដូចតែគ្នាទេបោះម្ដង2គ្រាប់ហ្នឹងជួនកាលលទ្ធផលវាគឺដូចនឹងបោះមួយគ្រាប់បោះ2ដងមកប្របបោះ2ដងនិងបោះម្ដង2គ្រាប់ផលិតផលដូចគ្នាគឺ6ស្វ័យគុណ2ពីព្រោះយ៉ាងម៉េចបោះម្ដង2គ្រាប់វាអាចលេខ1ជួនកាលចេញ2ដង1អាចគ្រាប់ទី1ចេញ1គ្រាប់ទី2ក៏ចេញ1ដែរអញ្ចឹងខ្ញុំថាផលិតផលដូចគ្នាទេអញ្ចឹងពីបោះម្ដង3គ្រាប់បោះម្ដង3គ្រាប់យើងដឹងហើយជួនកាលបោះម្ដង3គ្រាប់1អាចចេញ3ដងពីព្រោះថាគ្រាប់ទី1ចេញ1គ្រាប់ទី2ចេញ1គ្រាប់ទី3ចេញ1ទៀតអញ្ចឹងវាដូចតែគ្នាទេអញ្ចឹងសរុបសេចក្តីទៅបោះម្ដង3គ្រាប់វាដូចនឹងបោះ1គ្រាប់តែបោះ3ដងដូចគ្នាទេចំនួនរបៀបដូចគ្នាទេនេះជាចំនួនរបៀបដែលគេបោះគ្រាប់ប្រឡាក់